ទនេគាជានីកម្ពុជាបានអរិឹងថាការទូទាត់សងប្រាក់រដ្ឋាភិបាលនៅក្នុងទនេគាជានីកម្ពុជាក្នុងខែមីទី1ឆ្នាំ2021នេះបានបង្ហាញពីការប្រើប្រាស់មូលប្រតិបត្តិជាមន្តសុបាយទូទាត់ថយចុះ14%ខណៈដែលការទូទាត់សងប្រាក់ជាអេលិចត្រូនិកកើនឡើង85%ធៀបនឹងរយៈពេលដូចគ្នាពីរឆ្នាំ2020លោកផលវ៉ាន់ឌីនាយកប្រតិបត្តិសមាគមមីក្រូរ៉ាយវត្ថុកម្ពុជាបានគូបញ្ជាក់ថានេះគឺជាការបង្ហាញពីភាពវិជ្ជមាននៃការប្រើប្រាស់មន្តសុបាយទូទាត់ឌីជីថល ហើយមន្តជោបាយនេះគឺជាទូទៅមាននិន្នាការកើនឡើងដែលត្រង់ចំណុចនេះជំនការប្រព័ន្ធបាគងដែលធនិកិចិត្តបង្កើតឡើងគឺត្រូវបានដើរតួនាទីសំខាន់ការប្រប្រាស់ជា Digital ហ្នឹងគឺលើកកម្ពស់ការកាត់បន្ថយនៃការរេចរាតដាល Covid-19 ផងដែរណាបាទហើយសញ្ញាល្អទៀតគឺថាប្រព័ន្ធ Digital ដ៏សម្បូរបែបរបស់វិស័យធនិកិរាយ mathop ក្នុងនោះក៏មានយន្តការដែលដឹកនាំដោយទៅនេតិជាតិគឺយន្តការ payment បាក់កងដែលជាយន្តការដ៏សំខាន់លើកម្ពុជាការផ្ទេរប្រាក់តាមរយៈអន្តរជាតិនីតិយ្យនឹងវិស័យរៃវត្ថុហ្នឹងអញ្ចឹងកត្តានេះជាជាសញ្ញាល្អឲ្យយើងសង្ឃឹមថា អឺសញ្ញាល្អនេះទោះបីជា COVID ប្រសារក៏ដោយក៏សញ្ញានេះនឹងសង្កឹមថានឹងបន្តបន្តរីកចម្រើនទៅទៀតជាវិជ្ជមានហើយចំណុចដែលយើងរីករាយខ្លាំងហ្នឹងគឺថាអឺសារាចរប្រាក់ réel តាមរយៈអឺប្រព័ន្ធ payment ជា digital ហ្នឹងក៏មានការកើនឡើងដែរ បាទហ្នឹងជាសញ្ញាល្អមែនតែនបាទលោកផលវណ្ឌីបានបន្ថែមទៀតថាសញ្ញានៃការទូទាត់ប្រាក់តាមប្រព័ន្ធ Digital នេះគឺជានិន្នាការវិជំនាញល្អដែលជាក្តីសង្ឃឹមនឹងជឿជាក់លើប្រព័ន្ធទូទាត់ Digital ដែលបានបង្កើតឡើងដោយធនានិគមជាតិដូចជាប្រព័ន្ធបាគងជាដើមបាទជាជាសញ្ញាល្អព្រោះថានៅនៅលើពិភពលោកគេប្រើប្រាស់ប្រព័ន្ធសាច់ឬក៏ជាលុយជាសាច់ប្រាក់ហ្នឹងគឺតិចទៅតិចទៅហើយ ដែលឡៃកម្ពុជាយើងយើងហាក់ដូចជានៅមានការប្រាស្រ័យនោះនៅច្រើនដល់ឲ្យពីមុនមកណាការប្រើខ្សែប្រើលុយប៉ុន្តែនៅលើវិភពលោកគេប្រើជា Digital Payment ទាំងហ្នឹងហើយហើយសញ្ញាដែលប្រើ Digital Payment នេះជានិន្នាការវិជំនាញល្អណាស់ហើយយើងជឿថាជំរឿជឿជាក់ទៅលើគេហៅថា Digital Infrastructure ជាហេដ្ឋារចនាសម្ព័ន្ធ Digital ដែលបានបង្កើតឡើង តាមការដឹកនាំរបស់ធនីគិយជាតិនៅកម្ពុជាហ្នឹងដែលមានប្រព័ន្ធបាកង payment ហ្នឹងគឺគឺជាសញ្ញាវិជំនាញខ្លាំងណាស់គេថាធ្វើឲ្យយន្តការផ្ទេរប្រាក់ហ្នឹងគឺថាអស់លុយតិចទៅតិចទៅហើយយន្តការផ្ទេរប្រាក់មួយចំនួនហ្នឹងគឺថាមិនអស់ប្រាក់តរទៅសោះតាមរយៈយន្តការបាកងហ្នឹងអញ្ចឹងយើងជឿថាបាកងជាយន្តការមួយដ៏សំខាន់ណាស់ក្នុងការលើកកម្ពស់ការផ្ទេរប្រាក់ ន <Net> ៅក្នុងប្រទេសហើយទៅមុខទៀតគឺទៅអន្តរជាតិទៀតហ្នឹងគឺកាន់តែសមោបបែបច្រើនឡើងច្រើនឡើងណាបើយតាមការបង្ហាញរបបទនីគិជាតិការទូទាត់សងប្រាក់តាមប្រព័ន្ធផាត់ទាត់ជាតិក្នុងឆមាទី1ឆ្នាំ2021នេះបង្ហាញថាការបញ្ជាទូទាត់សងប្រាក់ ជាអេលិចត្រូនិកជាប្រាក់រៀលមានចំនួននៃការទូទាត់ជាង1855ក្នុងទំហំទឹកប្រាក់ជាង2500លានប៊ីលានរៀលខណៈដែលការបញ្ជាទូទាត់សងប្រាក់ជាប្រាក់ដុល្លារជាង260000ប្រតិបត្តិការនិងគឺជាទឹកប្រាក់ជាង4800លានដុល្លារ ដល់នេះចំពោះការប្រាស្រ័យប្រាស់មូលប្រៀនបាត់ជាមន្តសបាយទូទាត់វិញសម្រាប់ប្រាក់រៀលគឺមានចំនួនជាង9,600ពាន់ប៊ីលានរៀលខណៈប្រាក់ដុល្លារមានជាង2មលានដុល្លារថយចុះជាង14%